អមក្រាតវងគមសម្ដេចព្រះរាជនធិរៈអឺគោរពអង្គជីតិគោរពសកការៈអេដាមវងស័យវិសិដ្ឋអបនិជ្ជរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការក្រមរដ្ឋមន្ត្រីជីតិគោរពដ៏គង់ខ្ពស់អេដាមបណ្ឌិតសភាចារសុកទូចអនុប្រធានប្រចាំការក្រសួងសាជាតិភាសាអឺប្រចាំការនៃរដ្ឋមន្ត្រីសភាកម្ពុជានឹងជាប្រធានរដ្ឋមន្ត្រីសភាកម្ពុជាជីតិគោរព អេដាមបណ្ឌិតសភាចាអេដាមលោកជំទាវបណ្ឌិតអេដាមលោកជំទាវលោកលោកស្រីទនីកិច្ចការជីទីគោរពក្នុងថ្ងៃនេះក្នុងនាមថ្នាក់ដឹកនាំនឹងមន្ត្រីរដ្ឋាភិបាលជាតិភាសាខ្មែរនៃរដ្ឋសភាកម្ពុជាក៏ដូចជាគណៈកម្មាធិការរៀបចំវចនានុក្រមខ្មែរក្នុងនាមខ្លួនខ្ញុំបាទផ្ទាល់ខ្ញុំបើករណើខ្ញុំបាទមានកតញ្ញូនិងមានចិត្តសោមនស្សក្រៃលែងដែលបានអេដាមបណ្ឌិតវង្សសីវិសិដ្ឋ អបអរសាទររដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីតទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីអញ្ជើញចូលរួមជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រកាសប្រើប្រាស់វិចារណកម្មក្រមច្បាប់2022ដែលមាន២តម្រងគឺការបោះពំជាសុភើហើយនិងតម្រងឌីជីថលដែលអាចប្រើប្រាស់បាននៅលើទូរស័ព្ទដៃនិងនៅលើកុំព្យូទ័រអង្គពិធីតំណាងជាទីគោរពខ្ញុំបកការណនាខ្ញុំបាទសូមគោរពអនុញ្ញាតពីអង្គពិធីដើម្បីបង្ហាញអំពីដំណើរការធ្វើបច្ចុប្បនកម្មវិចារណកម្មក្រមច្បាប់ រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្នុងមាត្រា5ចែងថាភាសានិងអសរដែលប្រើជាផ្លូវការគឺភាសានិងអសរខ្មែរភាសាតែងតែមានការវិវត្តចនិចរយៈការជាងកលសតវត៍កិត្តពីការបោះពំផ្សាយវចនានុក្រមខ្មែរគ្រាទី5ឆ្នាំ1967 68មុនទុលពេលនេះឆ្នាំពេលនេះ ပြាកជាចរើននៅមិនទាន់បានបំពេញបន្ទែមក្នុងវចនានុក្រមនៅឡើយដូច្នេះការរៀបចំធ្វើបច្ចុប្បន្នកម្មវចនានុក្រមខ្មែរត្រូវធ្វើជាបន្តបន្ទាប់ជាមន្តីបន្តបន្ទាប់ដើម្បីឆ្លើយតបទៅនឹងដំណើរការរបស់អ្នកប្រើប្រាស់ភាសាខ្មែរផងនិងដើម្បីស្របតាមស្ថានភាពនៃការរីចម្រើនរបស់សង្គមខ្មែរក្នុងពិភពលោកជាពិសេសក្នុងវិស័យសេដ្ឋកិច្ចវិជាសាស្រ្តព័ត៌មានវិទ្យាក្នុងបរិបទសកលភាវូបនីយកម្មនេះផងដែរ ការៀបចំទោះវចនានុក្រមនេះគឺជាការបន្តពីការយកចិត្តទុកដាក់ស្រឡាញ់ថែរក្សាការពាររបស់បុព្វបាររៈគ្រប់ចំនួននិងអំពីបណ្ដាបញ្ញវន្តជាទូទៅជាពិសេសពីសម្ដេចអគ្គសេនាបតីតេជោហ៊ុនសែនសេចក្តីសម្រេចលេខ44សសរចុះថ្ងៃទី21ខែសីហាឆ្នាំ2018 ស្តីពីការបង្កើតគណៈកម្មាធិការរៀបចំវចនានុក្រមគឺក្នុងគោលដៅធ្វើបច្ចុប្បនកម្មនិងទំនើបកម្មវចនានុក្រមខ្មែរសម្រាប់សុគតន័យកម្មគម្រោងប្រារព្ធវិសាខ្មែរការធ្វើវចនានុក្រមនេះមានរយៈពេល5ឆ្នាំគិតតាំងពីឆ្នាំ2018រហូតដល់2022និងមានសមាជិកគណៈកម្មការចំនួន65អង្គដែលជាបញ្ញវន្តគ្រប់វិស័យប្រតិចារ នឹងប្រសងដែលមានចំណ ೀಯ ភាសាវិទ្យាអសរសាស្ត្រប្រវត្តិវិទ្យាសេដ្ឋកិច្ចជាដើមការធ្វើបច្ចុប្បនកម្មវចនានុក្រមនេះមានដំណើរការដោយខាងក្រោមក្រុមការងារខិតខំប្រឹងប្រែងប្រមូលពាក្យពេចទៅតាមលំដាប់នៃពេលវេលានៅក្នុងឯកសារសរសេរនានានឹងទៅតាមវិស័យនៃការប្រើប្រាស់ពន្ធំនឹងនេះក្រុមការងារបានបង្កើតមូលដ្ឋានទិន្នន័យជា database ពាក្យខ្មែរដែលមាននៅក្នុងវចនានុក្រមកន្លងមក រួមទាំងពីកថ្មីថ្មីសម្រាប់ជាក្លាំងរសើទុកដែលអាចប្រាជ្ញាប្រយោជន៍ផ្សេងៗទៀតតាមដំណើការកលការនៃការធ្វើបច្ចុប្បនកម្មត្រូវរសើទ្រង់ដើមនេះវចនានក្រមខ្មែរប៉ុបុមក្រេទី5ដោយបន្ថែមពីកថ្មីមួយចំនួនដែលគ្មានក្នុងវចនានក្រមចាស់ក៏ដូចជាការដាក់សូអានគ្រប់ពីនិងការកែសម្រួលវេយ្យាករណ៍តិចតួចដូចជាឋានៈពីជាដើមនៅក្នុងវចនានក្រមនេះ មុនការប្រកាសឲ្យប្រើប្រាស់វចនានុក្រមនេះក្រមការងារបានបង្កើត software វចនានុក្រមដាក់ឲ្យអ្នកប្រើប្រាស់ភាសាមានមតិយុបល់កែតម្រូវអរិយៈពេលគឺ3ខែហើយនិងរយៈពេល3ខែទៀតសម្រាប់ការកែសម្រូបទៅតាមអវ័យដែលអ្នកប្រើប្រាស់នោះក៏មានយុបល់វចនានុក្រមនេះត្រូវបានផ្សព្វផ្សាយតាមរយៈការបោះពុម្ពជាសៀវភៅនិងជាតម្រង digital ការបង្កើតជាតម្រងឌីជីថលបែបនេះធ្វើឲ្យចំណេញពេលវេលាងាយស្រួលក្នុងការប្រើប្រាស់សកសាយបានទូលាយហើយជាពិសេសងាយស្រួលធ្វើបច្ចុប្បនកម្មពាក្យថ្មីបន្ថែមទៀតពាក្យដែលមានក្នុងវិចារណក្រមខ្មែរនេះគឺថាមានចំនួនគឺថា44697ដែលនៅក្នុងនោះគឺយើងដាក់ជាតម្រងជាមេពាក្យចំនួន31173នៅក្នុងការធ្វើបច្ចុប្បនកម្មនេះយើងបញ្ចូលនឹងបញ្ហាមួយចំនួន ក៏ដូចជាធនធានមនុស្សរបស់យើងនៅមានកម្រិតអពេលវេលាមានកំណត់ការរីរដាលនៃកូវីដ19ក៏ដូចជាមានការខ្វះខាតខាងបច្ចេកទេសអដែលមាននៅក្នុងអនៅក្នុងការធ្វើវិទ្យុវិកម្មជាគណៈតន្ត្រអន្តរជាតិក៏ដូចជាយើងមិនមានអក orpus ក orpus ភាសាដូចជាភាសាអង់គ្លេសនិងភាសាដតៃទៀតទេ ដូច្នេះធ្វើឲ្យមានការលម្អាក់ក៏ថានៅក្នុងការកំណត់ថាតើពាក្យណាត្រូវបញ្ចូលទៅក្នុងវិចនានុក៏នឹងពាក្យណាដែលมันអាចបញ្ចូលបានដូច្នេះនៅក្នុងនេះគឺថាយើងមានលទ្ធភាពបញ្ចូលពាក្យក៏ថាតែមួយចំនួនយើងមិនអាចបញ្ចូលពាក្យក៏ថាទាំងអស់ដែលយើងប្រមូលបាននៅលើឡាយដោយសារពេលវេលាក៏ថាមានកំណត់ដែលយើងមិនអាចក៏ថារងចាំបានបានទៅទៀតទេ ដោយមានការខិតខំប្រឹងប្រែងយ៉ាងក្តោយគណៈកម្មាធិការរៀបចំវចនានុក្រមក្រមខេមែរយល់ឃើញថាវចនានុក្រមនេះនៅមិនទាន់បំពេញតាមតម្រូវការរបស់អ្នកប្រើប្រាស់ទាំងស្រុងនៅឡើយទេគណៈកម្មាធិការរងចាំទទួលមតិស្ថាបតនាកែលម្អពិគ្រោះមួយចដ្ឋានក្រុមប្រឹក្សាជាតិភាសាខ្មែរនឹងបន្តបេសកកម្មរបស់ខ្លួនដោយពន្យលនការអនុម័តពីអឺឲ្យទាន់ការវិវត្តផ្នែកសេដ្ឋកិច្ចបច្ចេកវិទ្យានិងបន្តធ្វើឌីជីថលនយកម្មភាសាខ្មែរ ឲ្យបានកាន់ត្រឹមភាសាឡើងតាមទៀតខ្ញុំបកកំណាខ្ញុំបាទសង្ឃឹមថារាជរដ្ឋាភិបាលកម្ពុជានឹងបន្តគាំទ្រទេសកម្មរបស់ក្រមសាស្ត្រចិត្តភាសាខ្មែរដើម្បីអភិរក្សនិងអភិវឌ្ឍភាសាខ្មែរដែលរ្សាបាននៅឥតសញ្ញានចិត្តនិងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមគិច្ចជាទីបច្ចុប្បន្នខ្ញុំបកកំណាខ្ញុំបាទសូមប្រគេនពរនិងគោរពជូនពរសម្ដេចព្រះដូចគុណគ្រប់គ្រប់ព្រះអង្គ ឯអដាមបណ្ឌិតឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងអិសរាជជនទាំងអស់ព្រមទាំងលោកលោកស្រីអ្នកនាងកញ្ញាដែលមានវត្តមានក្នុងឱកាសនេះទទួលបាននៅពុទ្ធិកោ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីក្លៀនក្លៀន